អស់អេស៊ីវើខេមរៀអាយកទេជាបាសុភាពសុភមនោះដល់មកភាពបំពេញយ៉ាងម៉េចបំពេញចាក់ដីរំលោភយកចំណៃទន្លេបាទនៅឯទន្លេវៃកូឯងបាទនៅឯវៃកូខេត្តស្វាយរៀងនោះបាទឥឡូវពលមានអំបត្តិសូមឲ្យលោកកតុងមើលនៅខេត្តស្វាយរៀងបាទលោកកតុងដែរតាបាទលោកលោកស្រីគឺដែលប្រជាពលរដ្ឋនៅទីនោះអាងថាមានមន្ត្រីនីតិហេនរំសេរីម្នាក់ដែលមានអំណាចនោះគឺបានរំលោភជីករណ្ដៅជ្រើមែនតើដើម្បីយកអាចដីទៅចាក់លុបដីចំណៃព្រែកទន្លេវៃក
ដែលនេះគឺជួយប៉ះពាល់ទៅដល់ផ្លូវទឹកនិងអាចលិចលំនៅឋានរបស់ប្រជាពលរដ្ឋនៅទីនោះនៅរដូវវស្សាទៀតផងដូច្នេះហើយបានជាអាដាមអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងបានដាក់បទបញ្ជាទៅលោកអភិបាលស្រុកស្វាយជ្រុំចុះផ្អាកនៅគ្រឿងចាក់មិនអោយចាក់បន្តការពីថ្ងៃនេះតែម្ដងហើយលោកហែមសេរិតដែលជាអភិបាលស្រុកស្វាយជ្រុំបានបញ្ជាក់ ថាមិនសិនមិននេះក្រុមការងារបានចុះទៅពិនិត្យទីតាំងចាក់ដីរំលោភយកដីប្រេតស្ថិតនៅក្នុងភូមិតាស្អាងហើយស្ថិតនៅក្នុងឃុំកំពង់ចំឡងក្រោយការពិនិត្យទៅឃើញថាក្រុមការងារចាត់វិធានការហាមឃាត់ភ្លាមៗទៅលើការចាក់ដីនេះហើយនឹងបន្តចាប់ការទៅតាមនីតិវិធីច្បាប់ជាបន្តពាក់ព័ន្ធទៅនឹងករណីចាក់ដីយកចំណីប្រេតទន្លេវៃកូអូស្មាច់នេះផងដែរ លោកអភិបាលស្រុកស្វាយជ្រុំហែមបាទលោកសំទោសបាទលោកហែមពិសិដ្ឋដែលជាអភិបាលរងខេត្តស្វាយរៀងបានឲ្យដឹងថាការចាក់ដីនៅភូមិតាស្អាងនេះគឺលោកបានឲ្យស្រុកចុះទៅហាមឃាត់គ្រឿងចាក់មិនឲ្យបន្តចាក់នោះទេគឺឲ្យម្ចាស់ដីនេះធ្វើអ្វីដែលជាដីកម្មសិទ្ធិរបស់គាត់ជាចំណីប្រេតនោះគឺត្រូវរងចាំចំណាត់ការរបស់មន្ទីរទុនទានទឹក ឥឡូវបានបង្កើតជាគណៈកម្មការហើយដើម្បីធ្វើរឿងហ្នឹងហើយលោកនឹងឲ្យខាងសរុបនឹងឃុំតាមដានឲ្យជាប់ចំពោះរឿងនេះផងដែរ　តែពន្តនឹងការចាក់ដីយកចំណីប្រេតអូស្មាច់នេះគឺបើតាមលោកសែនសារ៉ាត់គាត់អះអាងថាខ្លួនជាមេការដែលមើលការខុសត្រូវនៅកន្លែងចាក់ដីនេះហើយម្ចាស់ចាក់ដីលោកចំណីប្រេតដៃទន្លេវៃកូត្រង់ចំណុចអូស្មាច់នេះឈ្មោះថា ទេពចម្រើនសាមរីដែលជានីតិហេនធនៈឧត្តមសេនីយ៍នៅឯរាជធានីភ្នំពេញបាទធានមិនទាន់បានទំនាក់ទំនងរកប្រភពព័ត៌មានបច្ចុប្បន្នពីលោកទេពចម្រើនសាមរីនេះទេដោយទូរស័ព្ទបានជួយទៅជប់ប្រវល់បាទហើយនៅក្នុងនោះដែរប្រភពបានបញ្ជាក់ថានៅតាមមាត់ព្រែកដៃទន្លេវៃកូនោះគឺលោក ទេពចម្រើនសាមរីប្រមូលទិញពីប្រជាពលរដ្ឋនៅភូមិតាស្អាងហើយបានប្រគល់ប្រាក់ឲ្យប្រជាពលរដ្ឋអស់ហើយចំណែកឯការជីករណ្ដៅយកអាចដីនឹងជីកនៅលើរណ្ដៅចាស់នឹងគឺយកអាចដីទៅចាក់លើភ្លឺរណ្ដៅចាស់ផងដើម្បីអភិវឌ្ឍធ្វើជារមណីយដ្ឋានផ្ទះទឹកឬខ្ចោះលក់ដូរហើយអាចដីមួយផ្នែកទៀតនោះគឺចាក់លើដីចាស់ ដែលបានចាក់ការពីឆ្នាំមុនដែលបានសូមច្បាប់ពីអាជ្ញាធរនិងមន្ទីរពាក់ព័ន្ធអនុញ្ញាតត្រឹមត្រូវរួចហើយចំពោះប្រជាពលរដ្ឋនៅឯភូមិតាស្អាងព្រួយបារម្ភខ្លាចថាបិទផ្លូវអូផ្លូវទឹកលិចលំនៅឋានពួកគាត់នៅរដូវវស្សាគឺលោកបានចាត់ទុកថាអូស្មាច់នេះហើយដែលនឹងការចាយការកាយដីប្រឡាយក្នុងអូឲ្យជ្រៅនៅមានផ្លូវទឹកហូរមិនឲ្យស្ទះទឹកនោះទេ ចំណែកឯលោកគឹមសវុតឯរវិញដែលជាប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តស្វាយរៀងបានបញ្ជាក់ថាការចាក់ដីនៅចំណុចជិតស្ពានអូស្មាច់នេះគឺចាក់លើចំណីព្រែកនិងនៅក្នុងព្រែកដែលជាដីទន្លេវៃកូពិតប្រកបមែនហើយលោកបានរាយការណ៍ជូនទៅលោកអភិបាលខេត្តរងទទួលបន្ទុកដោះស្រាយនិងអភិបាលខេត្តស្វាយរៀងបានបញ្ជាឲ្យម្ចាស់អ្នកចាក់ដីនោះផ្អាកសិន ការងារចាក់ដីនេះគឺត្រូវតែផ្អាកដាច់ខាតដោយបង្កើជាគណៈកម្មការចុះពិនិត្យនិងវាស់វែងពីផលប៉ះពាល់ប៉ុន្តែដំណើរការនៃការចុះវាស់វែងនោះមានលទ្ធផលកម្រិតណានោះ TNM នឹងសាកសួរបន្តពីស្ថាប័នពាក់ព័ន្ធដោយឡែកគឺលោកគឹមពិសិដ្ឋបាន ដែលជាប្រធានមន្ត្រីរៀបចំដែនដីនគររូបរាជកម្មសំណងនៅសូរិយោដីខេត្តស្វាយរៀងបានបញ្ជាក់ថាលោកមិនបានដឹងពីបញ្ហាចាក់ដីលោកប្រេតអូស្មាណីទេហើយអ្នកដែលចាក់ដីនោះគឺមានប័ណ្ណឬបានចុះបញ្ជីជាលក្ខណៈប្រព័ន្ធលោកក៏មិនអាចដឹងបានដែរសូមឲ្យសួរទៅមន្ត្រីសូរិយោដីស្រុកស្វាយជ្រុំដែលជាអ្នកចុះវាស់វែងជាមួយគណៈកម្មការរដ្ឋបាលតំបន់វិនិច្ឆ័យភូមិតាស្អាងវិញ
hỏi bảo ta mình trời chùm nên mình nhé bằng hợp ôi thiên ấn đăng tha ca chạy đây lúc bởi chùm này đây tôi lấy vài cô này mình tùm ôm bảo mang chìa chết bì xung tố bảo mang chìa buôn hạch tá chạp bì cô spiên ô xe mạch tới đó bảo tiết hẳn nhạc phùm tạc an tại bảo đó mình bảo vãi anh chiêng bảo bì rồi mát hỏi tật tương nụ chết bì rồi mát rồn tạo đây chùm luôn buôn rồn tạo chí đó các bà bạch tại bảo đó xung lúc bảo thiên bảo tiết ra nơi tham bộ khách xoay riêng chốt mưu phong bạc bảo lộn lúc xoay nên nên kinh nhà mê ta chiếp hai chiếp tiết thả bảo lộn an ổn nai an bồn xa an trọc của phương rưu cầu giang nà nụ công thươi chân ba ảnh nất bà chiếp bảo rốt sâu trọng phong hai có ảnh nất môn trây thả lơ phong thả cả xuông phong ba ai chốt tờ mưu chúng cá ăn hiền cho tôi mới thôi tự hiền bà bay ấm đom sơn ấy đom sơn ấy phong nhảy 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 prát bánh prát máu rốt cho chừng cái mình than nơi ta khát năng thế bàn mình nơi ta khát xoài riêng thế khát cái phong spư cái miền khát cái đa cái miền nó chán cái lại nó cái miền chạ đây lúc sớm mất chứ nó khát cái po nước chạ đây lúc sớm mất đó miền nam mưa phong khắc bàn cài với nhỉ khắc nữ bàn là có con bàn cài có con bà à lấy cái bọt toàn cài nè à lấy thưa chết hao nè màu tầm mơ mà nó thiết bà là thiệt âm nâng sai á gọi là sản ông po ai mình trai thế nạ ta xuống thế nạ mình tí khai mê ta nôm xa mắt cách tư bà ráo bà ta khuất mà nè ai khai tiền bằng lọc màu hình dung khai đại đó hiền âm khai chứ hiền âm lọc màu hiền khai tất cả phương bây bàm rì chân đi khách krong ra to nà còn biết tiền âm đó nà lời bà đi rục tập bol à rục tập bol bà dương trai rồi rục tập bol đó bà tay cái lãnh tay xả lạ xả giá là hiền đi bà dùm tố bà lục tông tay tay chắc mơ khuyên mơ sạm ta bà giang nà cái đó mơ play giặt luôn play cái lãnh tay dương ai luôn bà mất chơi là mình khai xịt exit nâng gà trọ chanh trọ rút nâng gà trời dứt ta sát đọ thôi gà exit strategy bọc thiên âm brand project bà là hơi bà lắn tên tên đạp tìm rồi ôi tàm sửa đuôi lượng kẻ hưu nâng không la này sát anh bà chạy đọm sửa tiện cái hâm ngâm cấu trang cho thơ kà mê nâng bạch áp ấy bà đi brand project bà